Lake Savannah គឺជារោងភាពយន្តទំនើបដែលបំពាក់ទៅដោយបច្ចេកវិទ្យាថ្មីដំបូងគេបង្អស់នៅកម្ពុជាគឺបច្ចេកវិទ្យា Dolby Atmos 3D Surround Sound System ជាមួយនឹង screen ធំភ្លឺច្បាស់ល្អសាលនីមួយនេះបំពាក់ទៅដោយបរិក្ខារទំនើបទំនើបសាល Atmos សំឡេងលឺច្បាស់ជុំវិញជាមួយនឹងប្រព័ន្ធសំឡេង Dolby Atmos 3D Surround Sound System ដែលធ្វើឲ្យអ្នកទស្សនាហាក់ដូចជានៅក្នុងខ្សែភាពយន្តអញ្ចឹងសាលធម្មតាមានឧបករណ៍សំឡេង 7.1 ដំបូងគេមានកៅអីទន់ល្មើយសាលធំទូលាយមិនចង្អៀតងាយស្រួលក្នុងការទស្សនាសាលបែបគ្រួសារធំទូលាយអាចទស្សនាជាក្រុមជាមួយគ្រួសារមិត្តភ័ក្តិនិងមនុស្សជាទីស្រឡាញ់របស់អ្នកបានផងដែរសាល VIP អង្គុយក៏បានគេងមើលក៏បានប្រកបដោយផាសុកភាពជាមួយនឹងកន្លែងសាក់ថ្មទូរស័ព្ទលយអស់ទៅតែម្ដងទស្សនាខ្សែភាពយន្តនៅរោងភាពយន្ត Prime Cineplex លោកអ្នកនឹងទទួលបានបទពិសោធន៍ថ្មីប្លែកមិនធ្លាប់មាននៅកម្ពុជា